មកដល់ហើយមកដល់ហើយអបងប្អូនអើយអញ្ជើញរៀបចំបាទបងប្អូនឃើញសាច់ញ៉ាំហ្នឹងនេះហាំងសាច់ហ៎បាទហាំងតែជូរ3ជាន់ឆ្វាច់ឆ្វាច់ឆ្វាច់នេះគឺដាក់ហៅថាខ្លះគេច្រាំបាទតែខ្ញុំមិនបានច្រាំខ្ញុំគាត់ជាប់ក្អែលជួញពេកចឹងខ្ញុំហាន់ទៅដើម្បីថាដាក់ស្លជាមួយត្រីនេះបាទត្រីកូនតែជាកែងស្រស់ស្រស់បាទ ខ្លះក៏គេឆ្លតែត្រីមួយមុខក៏បានខ្លះក៏លាជ្រូកបីជាន់អញ្ចឹងក៏បានបាទអូទាំងយ៉ាងណាយ៉ាងណីបាទឆ្វាច់ឆ្វាច់មកនេះកម្បិតដូចជាមុតបន្តិចអត់បន្តិចមកកម្បិតមិនមុតហ្នឹងគេហៅថាផ្ទះមីម៉ាយដើម្បីជួយនេះណាចាស់ចាស់បុរាណថាយ៉ាងហ្នឹងផ្ទះមីម៉ាយគេថាអត់មានអ្នកទៅលៀងកម្បិតអញ្ចឹងណាបាទ អូឆ្វិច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 បាទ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 នេះគឺជាបន្លែប្លុកដែលត្រៀមនឹងស្លប្រហើបាទបាទបងប្អូនស្គាល់ទេបាទនេះគឺស្លឹកបាបាទបាសនេះមិនមែនបាសអីទេបាសស្លឹកសម្រាប់ស្លនេះគឺផ្សិតបាទហើយចំណែកខាងនេះវិញគឺ ស្អំបាទស្អំនឹងស្អុយឆ្ងាញ់ដែរបាទចៀនពងទាក៏បានដាក់ស្ងោរស្អុយស្អុយក៏បានហើយចំណែកខាងនេះវិញផ្លែញ៉ាំមានឲ្យបានបុកគ្រឿងនេះសម្លប្រហើរនេះឬក៏សម្លក់នេះបាទគូលក្រេគឺកាត់ចឹងមកឲ្យមានម្ទេសមានខ្ទឹមសហើយនេះបាទល្ពៅហើយខាងនេះវិញព្រះហុកបាទហុកខ្មែរហើយខាងនេះគឺរនោងហើយនឹងក្តឹបត្រឡាចបាទនេះរនោងនេះក្តឹបត្រឡាចហើយចំណែកខាងនេះវិញបាទបាទដៃ ពៅបាទបាទចរប់ទៅមានប្រមាណមុខទេបាទ1 2 3 4 5 6 7មុខបាទបូកនឹងសាច់ជ្រូកទៀត8បូកត្រីទៀត9បាទបាទអញ្ចឹងសេពញ៉ាំរៀបចំបងហ៎បាទបាទសេពញ៉ាំរៀបចំបងហើយហើយនេះមើលចាំមកមើលសំទឹកសំឡនេះបាទទឹកសំឡបាទទឹកសំឡទឹកសំឡ ខ្លាញ់យើងបាទទឹកកម្លោខ្លាញ់យើងបាទទឹកកម្លោខ្លាញ់យើងមិនទឹកភ្នែកទេបាទឥឡូវសេពញ៉ាំចាប់ដល់បងគ្រឿងហើយបាទបងគ្រឿងហើយបាទដំបងគឺដាក់ក្រៃហើយនឹងមានខ្លះគេដាក់អណ្ដេងទៀតតែគេនឹងអត់បានដាក់អណ្ដេងអត់ចូលហើយបាទចូលហើយចូលមកទៀតដាក់ ព្រះហុកនេះដាក់មកតិចទៀតចុះមិនច្រើនពេកបាទខ្លះគេគុំប្រហុកពេកបាទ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 ហើយកូរវាបន្តិចបាទកូរវាបន្តិចចាំឲ្យវាពុះចេញរសជាតិតិចមកចាំយើងអឺឥឡូវអឺយើងមើលខាងនេះវិញបាទជូរ3ជាន់នេះ ជូរ3ជាន់នេះជាងលេខខ្លះឬក៏យ៉ាងណាបាទដាក់ថ្មនោះបាទបានច្រើនមកបាទជាតិត្មងអូតើហើយតើហើយតាន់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 ប៉ាំងលុបអូបាទតូបន្តិចបាទហើយយកតំណងមកបាទតែមើលមកវាពុះឲ្យយើងតំណងវាសិនបាទបាទហើយបើកភ្លៀងខ្លាំងតិច បាទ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 បន្តិចទៀតយើងថែមឥឡូវយើងងាកមកខាងនេះបន្តិចបាទងាកមកខាងនេះចាប់ដើមបញ្ចេញស្នាដៃកាប់អានេះហៅថាកូនត្រឡាចអឺសេពញ៉ាំជំនាញអឺបាទបាទបាទចាំមើលជំនាញសេពញ៉ាំដាក់ពីវពីវអូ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 បាទ បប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 បាទហើយដាក់ត្រង់នេះបាទបន្តមកទៀតថែមទៀតបន្លែនឹងច្រើនទៀតกันនេះបាទធម្មជាតិអុយទេបាទច្រើនអុយច្រើនណាស់ច្រើនបន្លែមិនបញ្ហាទេបាទមកច្រើននឹងអុយផ្សេងបាទច្រើនបន្លែច្រើនសាច់អត់ទេបាទនេះមកសាច់ញ៉ាំបាទ ហើយមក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 រណូមើលនេះមករណូបាទផ្លប់ផ្លប់ជំនឿប៉ុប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 លឹបមួយត្មងដាក់ទៅនេះមួយទៀតបាទណាធំនេះមកពេញដៃលឹបបាទបាទបាទមួយទៀតលឹបប៉ុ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 បបាទនេះបាទបាទទម្លាប់សាច់ញ៉ាំគឺធ្វើបែបហ្នឹងបាទតាំងពីសុកស្រែមកបាទបាទអន់ភ្លើងមានតិចពុះបាទឲ្យវាចេញជាតិមានជាតិឆ្ងាញ់តិចបាទឡប់មកខាងនេះវិញបាទដាក់មួយទៀតបាទឈួវាច់ផ្ងាមកកាប់មកបាទលាន់លាន់លាន់ប៉ុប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 នេះបាទ ធំទៅធំធំអីបាទនោះត្រូវតែក្តៅទៅបាទគឺអូនេះដល់មួយឆ្នាំងធំទៅតែហៀឆ្នាំងហើយបាទឥឡូវចាប់ផ្ដើមចាប់ផ្ដើមចាប់ផ្ដើមដាក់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 លពៅសិនបាទព្រោះលពៅវារៀងយូរចូលលពៅមួយសិនបាទដាក់ហើយដាក់ហើយបាទលឹបបើកភ្លឺខ្លាំងទេបាទកោវាមួយបាទកោវាមួយកោវាមួយប៉ែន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 ដូចស្ទើទឹកអីហេមួយនេះហ្នឹងបាទទឹកច្រើនពេកបាទចូលមកទៅទៀតដាក់ដាក់ផ្សិតដាក់ផ្សិតបាទដាក់ផ្សិតដាក់ផ្សិត អឺ8 9មុខគឺថាយ៉ាងណាដែរជាតិហ្មងបាទបាទបាទតទៅទៀតទៅដាក់ស្អំមកទៀតបាទនេះកាន់តែពុះកាន់តែចេញជាតិបាទលឹបឡសាច់ញ៉ាំគឺបែបស្រែស្រែបាទពនីតែពនីឆ្ងាញ់ណាស់ហ្មងបាទអីដូចជាយ៉ាងណាទេវ៉ៃនេះរនោងហើយនឹងលឹប កូនតឡាចខ្ចីហ្នឹងបាទទៅឲ្យទៅឲ្យទៅប៉ែនលឹបអូច្រើនធ្លាក់ខ្លះបាទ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 ទៅឲ្យទៅឲ្យទៅឲ្យបាទពេញឆ្នាំងហ្នឹងឆ្នាំងតានីហ្មងនេះអេមហ្មងបាទនេះអេមហ្មងចោលនេះបាទនេះអេមហ្មងបាទកោវិញបន្តិចបាទកាមេរ៉ាមែននៅស្ងៀមបាទកាមេរ៉ាមែនបាទពីអារម្មណ៍តំណឹងមួយបាទ កូត្រឡប់កូត្រឡប់ទៀតតិចមើលបាទអត់ទាន់ដាក់ត្រីអញ្ចឹងគឺអត់បញ្ហាគ្មានបែកគ្មានបាក់ទេបាទនេះជូនមកហើយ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 សាច់ញ៉ាំចៅអត់វានេះបន្តិចអូហ្គាសនេះមើលត្រៀមត្រៀមបាទសាច់ញ៉ាំត្រឡប់ត្រឡប់ដាក់ស្ករបន្តិចបាទតែប្រើបន្តិចទេបាទអត់ច្រើនទេបាទប៉ាន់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 ដាក់ហើយដាក់ហើយបាទតែប៉ុណ្ណេះទេបាទអូស្ករស្ករស្ករត្នោតបាទ ទៅហើយទៅហើយទៅហើយដាក់ BJ ឬថាមួយរំសៅស៊ុបប៉ាំងភ្លុកតិចទៀតបាទបាទបាទហូបច្រើនតិចឲ្យបាក់ចេញថ្ងៃវាច្រើនគឺប្រើត្រីសាច់ចេញវីតាមីនហើយបាទចិត្តពុះហើយបាទចិត្តពុះហើយមើលតែចិត្តពុះហើយយើងចាប់ដើមដាក់ត្រីបើកាលណាដាក់មុនគេត្រីវាបែកពេកបាទអូមើលទេ អាពុះលោហើយបាទខុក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 លោហើយបាទដល់ហើយបាទ1 2 3 4បាទនេះធំតិចទេតែញ៉ាំមានគ្នា4នាក់បាទបាទបញ្ញាច់វាលិចបន្តិចបាទវាបាទវាមច្ឆា ហើយកាប់ផ្ងាក្នុងឆ្នាំងទឹកខ្លាឆ្វេងបាទបន្ទាប់តែពីខ្លាឆ្វេងឡើងទឹកល្អក់ឡើងហ្នឹងបាទអូលក់មើលជាតិម៉ែអូជាតិបាទពលហើយពលហើយពលហើយចាប់ដើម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 ដាក់ស្លឹកបាទមួយឆ្នាំងនេះបាទមិនក្រោមពី10មុខទេបាទមានស្លឹកបាទមាន ដៃលពៅមានរនោងមានលពៅមានតឡាចមានផ្សិតអូបាទចាដៃលពៅចុងក្រោយគេបាទពលហើយបាទពលហើយតែញ៉ាំលេងស្គោហើយបាទដាក់វាស្ងៀមតិចសិនដាក់វាស្ងៀមតិចសិន។ តបមកគឺតែញ៉ាំទម្លាប់ដាក់ម្រេចបាទដើម្បីញាក់មានជាតិហឹរហឹរតែកាត់ឆ្អាបកាត់ឆ្អៅអញ្ចឹងទៅបាទខ្លះក៏គេអត់ដាក់ខ្លះគេបងប្អូននេះក៏មានបងនាងលាក់អីចឹងទៅហើយខ្ញុំក៏ចូលចិត្តបងនាងលាក់ដែរបាទតែបងក្រៅឆ្នាំងបាទបងក្រៅផ្ទះអីដែរបាទតែបងនាងឃើញបាទនេះបងនាងលាក់มันល្អតែញ៉ាំចូលចិត្តបងនាងលាក់បងក្រៅឆ្នាំងនេះ ពលលើហើយពលលើហើយបាទតាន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 ពលលើហើយបាទចាប់ដើមហើយឲ្យសញ្ញាហើយបាទឲ្យសញ្ញាហើយឲ្យសញ្ញាហើយបាទឲ្យសញ្ញាហើយភុតហ្មងដាក់ពីលើផ្លាច់បាទបងប្អូនណាចេះម្ទេសក៏ប្រទេសទៅនេះឈ្មោះហៅថាសម្លប្រហើរ ឬក៏សម្លក់បាទខ្លះគេបុកគ្រឿងមកអីតែតែញ៉ាំអត់បានបុកគ្រឿងនេះបាទធ្វើយេវាតំណងដែរក៏ចាប់ផ្ដើមហើយបាទចាប់ផ្ដើមហើយខុចខុចលោហើយហេ